នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីរំភើបណាស់កូនខ្មែរពូកែអស្ចារ្យពេលនេះល្បីជាខ្លាំងនោះណាក៏ស្គាល់កម្ពុជាតាមរយៈក្មេងល្អិតសលីនេះដែរក្រោយពីក្មេងប្រុសរូបនេះបានចូលរួមនៅក្នុងកម្មវិធីដ៏ល្បីមួយនៅក្នុងប្រទេសចិនព្រមជាមួយនឹងវត្តមានស្ត្រីជនជាតិម៉ាឡេស៊ីដែលបានកែប្រែជីវិតសលីរហូតមានថ្ងៃនេះបងប្អូនជាច្រើនប្រកាសជាបានដឹងហើយថាសលីបានចេញទៅសិក្សានៅសាលាភាសាបរទេសនៅឯប្រទេសចិនអស់រយៈពេលមួយរយៈហើយគេសង្កេតឃើញថាក្មេងប្រុសរូបនេះហាក់បីដូចជាមានភាពលេចធ្លោជាខ្លាំងដោយមានបណ្ដាសាព័ត៌មានអន្តរជាតិនិងកម្មវិធីល្បីៗជាច្រើនបានជួបសម្ភាសន៍ប្អូនក៏ដូចជាចុះផ្សាយពីកុមាររូបនេះមិនដាច់នោះឡើយជាក់ស្ដែងកាលពីពេលថ្មីៗនេះកម្មវិធីមួយនៅក្នុងប្រទេសចិនបានអញ្ជើញប្អូនប្រុសសាលីចូលរួមជាភ្ញៀវកិត្តិយសដើម្បីបង្ហាញពីសមត្ថភាពក៏ដូចជារំលឹងពីរឿងរ៉ាវអតីតកាលរបស់ប្អូនកាលនៅជាក្មេងដើរលក់វត្ថុអនុស្សាវរីយ៍នៃទឹកដីអច្ឆរិយៈខេត្តសៀមរាបដោយខិតខំដើរលក់ដើម្បីយកប្រាក់មកជួយដល់ក្រុមគ្រួសារកំពុងតែខ្វះខាតនោះហើយអ្វីដែលកាន់តែភ្ញាក់ផ្អើលនិងរំភើបជាខ្លាំងទៀតនោះស្ត្រីជនជាតិម៉ាឡេស៊ីដែលបានជួយប្អូនក្នុងការផ្សព្វផ្សាយរហូតទទួលបានលទ្ធផលដោយសប្តាហ៍ថ្ងៃនេះក៏បានចូលរួមលើកទឹកចិត្តដល់ប្អូនថែមទៀតផងពិតជាធ្វើឲ្យមានការរំភើបខ្លាំងជាមួយនឹងទិដ្ឋភាពដ៏ពិសេសមួយនេះដែលវីដេអូនេះផងដែរត្រូវបានបង្ហោះដោយលោកខិតឈឿនដែលលោកបានសរសេររៀបរាប់ថាចៅពិតជាអស្ចារ្យណាស់វាគឺជាមោទនភាពរបស់ចៅហើយក៏ជាមោទនភាពរបស់ប្រជាជនកម្ពុជាយើងដែរចូលចៅចាំថាទោះទៅដល់ទីណាអ្នកគឺជាប្រជាជនកម្ពុជាចៅត្រូវតែស្រឡាញ់ជាតិមាតុភូមិគោរពស្រឡាញ់អគុណប្រជាជនកម្ពុជានៅក្មេងវ័យតែម្នាក់ឯងឆ្ងាយពីឪពុកម្ដាយឆ្ងាយពីបងប្អូនតែចៅធ្វើបានល្អចៅរឹងមាំណាស់ចៅគឺពិតជាអស្ចារ្យមែនទែនសលីត្រូវបានស្ថានីយ៍មួយនៅក្នុងប្រទេសចិនអញ្ជើញឲ្យចូលរួមនៅក្នុងកម្មវិធីដើម្បីបង្ហាញសមត្ថភាពក៏ដូចជាបង្ហាញមុខឲ្យប្រជាជនចិនជាច្រើនបានស្គាល់ប្អូនដែលប្អូនទើបតែទៅរៀននៅប្រទេសចិនមួយរយៈពេលប៉ុណ្ណោះប៉ុន្តែការនិយាយភាសាចិនក៏ដូចជាការសរសេររបស់ប្អូនគឺធ្វើបានយ៉ាងល្អដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនានៅវីដេអូរបស់ប្អូនដូចតទៅ帅气的一个小伙子呀，小李，欢迎你来到中国，来到湖南，来到我们的汉语桥，先跟大家打个招呼吧。首先，先把这么多小李，先叫叫，不是叫叫，叫叫那个啥叫，那面让是白的，得把这么多朋友，哥哥在好，大家好，我叫沙莉，我从柬埔寨来，我很喜欢中文，我很喜欢中国，我很高兴见到你们。语速好快。首先开始应该说的是柬埔寨语啊，然后你好像说了一个广东仔猴，傣高猴，说的是粤语，然后后来又说的普通话，对不对？是的。哇，相信你当时怎么学了这么多种语言呢？在我的家乡，有很多孩子买东西跟我一样，有几十个人，我们买东西差不多。我怎么让客人买我的东西呢？我就想到一个办法，比如说买冰箱贴。我如果见到法国人，我就跟他们讲，不说我的 only manet on pu on do la。如果我见到西班牙人，我就跟他们讲 ，señorita 爸爸 ，compre uno iman uno un do la。如果我见到
日本人，我就跟他们讲，お兄さん、可愛いね、買おうればマグネット一個一だろう。如果我见到韩国游客，我就跟他们讲，ひょん、看哪一个不切完大拉的，我就如果见到哪一个国家，我就说他们的语言，他们就开始买我的东西了。佩服，小小年纪真的太厉害了。那你为什么中文说的那么的好，还能唱中文歌？因为现在柬埔寨有很多中国人，他们对我很好，他们很热情，他们不光买我的东西，他也教我中文，而且他也教我一个方法，如果我会唱歌，有很多人买我的东西了。就像刚才那样唱歌，你是怎么学会唱中国歌的呢？有一天我跟妈妈骑摩托车去买东西，我就听到一个歌，叮叮当叮叮当叮叮叮叮当，我觉得这个歌很好听，我把这个歌改了，我是这样唱的，卖不卖卖不卖不卖不漂亮，卖一个巨漂亮，你老公爱你。第一天我跟中国人买东西，我很害怕错，但是有很多人买我的东西的，我很开心的。你这一听就知道是卖给女游客的。你要是我来买的话，你唱个什么歌呢？我是帅哥，买个东西吗？买不买？买不买？你不买不睡，买一个你去睡，你老婆爱你。我，你现场采词的本领还挺大，你都把我老婆都搬出来了，好，我真的。太厉害了，作词能力很强大。你除了这个歌，你还能唱什么其他的歌？还有，会唱甜蜜蜜。哦，甜蜜蜜。